បាទសួស្តីបាទរីកជំនាន់ចាក់អង្ក្រងបាទនាងទៅណាឲ្យបងទៅផងទៅចាក់អង្ក្រងបងកាន់នាងដើរខាងមុខពីអ្នកបងដើរខាងក្រោយបងកាន់ធងឲ្យចាក់អង្ក្រងជុំគ្នានាងចាក់ខាងលើបងចាក់ខាងក្រោមនាងចាក់ខាងលើបងចាក់ខាងក្រោមអង្ក្រងឈ្មោលវាចូលខំស្រីបងគួរធ្លាក់ដីដៃនឹងស្រីងាអង្ក្រងវាខំនាងជឿផ្សាផ្សាយកដៃស្រវ៉ាបេះអង្ក្រងឲ្យស្រីនាងចាក់ខាងលើបងចាក់ខាងក្រោមនាងចាក់ខាងលើបងចាក់ខាងក្រោមទៅចាក់អីអូនចាក់ក្រំដើមអង្ក្រងខំពេញខ្លួនបងខំអង្រួនបេះអង្ក្រងឲ្យស្រីនាងចាក់ខាងលើបងចាក់ខាងក្រោមនាងចាក់ខាងលើបងចាក់ខាងក្រោមនាងទៅណាឲ្យបងទៅផងទៅចាក់អង្ក្រងបងកាន់ធងឲ្យនាងដើរខាងមុខអីណែបងដើរខាងក្រោយបងកាន់ធងឲ្យចាក់អង្ក្រងជុំគ្នានាងចាក់ខាងលើបងចាក់ខាងក្រោមនាងចាក់ខាងលើបងចាក់ខាងក្រោមអង្ក្រងឈ្មោលវាចូលខំស្រីបងគោះធ្លាក់ដីស្ដាយនឹងស្រីងាអង្ក្រងវាខំនាងជឿផ្សាផ្សាយកស្រវ៉ាបេះអង្ក្រងឲ្យស្រីនាងចាក់ខាងលើបងចាក់ខាងក្រោមនាងចាក់ខាងលើបងចាក់ខាងក្រោមអង្ក្រងដើមស្វាយអង្កាញ់ដើមល្វីពួកយើងនាំគ្នាទៅចាក់អីអូនចាក់ក្រោមដើមអង្ក្រងខំពេញខ្លួនបងខំអង្រួនបេះអង្ក្រងឲ្យស្រីនាងចាក់ខាងលើបងចាក់ខាងក្រោមនាងចាក់ខាងលើបងចាក់ខាងក្រោមនាងទៅណាឲ្យបងទៅផងទៅចាក់អង្ក្រងបងកាន់ធងអើយនាងដើរខាងមុខពីអ្នកបងដើរខាងក្រោយបងកាន់ធងអើយចាក់អង្ក្រងជុំគ្នានាងចាក់ខាងលើបងចាក់ខាងក្រោមនាងចាក់ខាងលើបងចាក់ខាងក្រោមអង្ក្រងឈ្មោលវាចូលខំស្រីបងពោះធ្លាក់ដីស្ដាយនឹងស្រីងាអង្ក្រងវាខំនាងជឿផ្សាផ្សាស្រវ៉ាបេះអង្ក្រងឲ្យស្រីនាងចាក់ខាងលើបងចាក់ខាងក្រោមនាងចាក់ខាងលើបងចាក់ខាងក្រោមអង្ក្រងដើមស្វាយអង្កាញ់ដើមល្វីពួកយើងនាំគ្នាទៅចាក់អីអូនចាក់ក្រោមដើមអង្ក្រងខំពេញខ្លួនកំអង្រួនបេះអង្ក្រងឲ្យស្រីនាងចាក់ខាងលើបងចាក់ខាងក្រោមនាងចាក់ខាងលើបងចាក់ខាងក្រោមអូយហោះខ្យល់ទៅចាំងអីអូនចាំងក្រំដើមអង្ក្រងខំពេញខ្លួនបងកំបងរួនបេះអង្ក្រងឲ្យស្រីនាងចាំងខាងលើបងចាក់ខាងក្រោមនាងចាំងខាងលើបងចាក់ខាងក្រោមនាងចាំងខាងលើបងចាក់ខាងក្រោមនាងចាំងខាងលើបង